ក្រុមហ៊ុន Apple បានបាត់បង់តំណែងជាក្រុមហ៊ុនទី1ដែលមានតម្លៃថ្លៃជាងគេលើโลกដោយក្រុមហ៊ុនប្រេងមួយនេះកំពុងឡើងកោតកាន់តែខ្លាំង Apple បានបាត់បង់តំណែងរបស់ខ្លួនជាក្រុមហ៊ុនដែលមានតម្លៃថ្លៃបំផុតរបស់ពិភពលោកចំពេលមានការលក់ភាគហ៊ុនបច្ចេកវិទ្យាយ៉ាងទូលំទូលាយ ក្រុមហ៊ុនផលិតប្រេងនឹងកះបានដំដាមដំណែងកំពូលរបស់ក្រុមហ៊ុន Apple ជាដំបូងក្នុងរយៈពេល2ឆ្នាំនេះវិនិយោគិនបានកំពុងលក់ភាគហ៊ុននៅក្នុងក្រុមហ៊ុនបច្ចេកវិទ្យាខណៈដែលពួកគេបានកំពុងតែផ្លាស់ប្តូរទៅធ្វើអ្វីដែលពួកគេមើលឃើញថាវាជាទ្រព្យសម្បត្តិដែលមានហានិភ័យតិច Bitcoin រូបិយប័ណ្ណគ្រីបតូសំខាន់សំខាន់ផ្សេងទៀតនិងទ្រព្យសម្បត្តិឌីជីថលក៏បានធ្លាក់ចុះយ៉ាងខ្លាំងផងដែរភាគហ៊ុននៅក្នុងក្រុមហ៊ុន Apple បានធ្លាក់ចុះជាង5%កាលពីថ្មីថ្មីនេះ ជាក្រុមហ៊ុននឹងដំឡៃទីផ្សារភាគហ៊ុនចំនួន2.7ទ្រីលានដុល្លារនោះមានន័យថាខ្លួនបានបាត់បង់ដំណែងជាក្រុមហ៊ុនដ៏មានតម្លៃឆ្លៃបំផុតលើពិភពលោកដំណែងនេះត្រូវធ្លាក់ទៅលើក្រុមហ៊ុនផលិតប្រេងនឹងធារ Aramco ដែលមានដំណឡៃ2.42ទ្រីលានដុល្លារវាជាលើកទីមួយហើយដែលក្រុមហ៊ុននេះបានកាន់កាប់ដំណែងកំពូលចាប់តាំងពីឆ្នាំ2020មកភាគហ៊ុននៅក្នុងក្រុមហ៊ុនផលិតធមពុលនេះបានការលាងយ៉ាងខ្លាំងនៅក្នុងឆ្នាំ2020នេះដោយសារ តម្លៃប្រេងឆៅនឹងកេះធម្មជាតិបានកានឡើងទន្ទឹមនឹងនេះដែរភាគហ៊ុនរបស់ក្រុមហ៊ុន Apple បានធ្លាក់ចុះជិត20%ចាប់តាំងពីដាមឆ្នាំមកបន្ទាប់ពីការលក់ចេញនៅក្នុងស្តុកបច្ចេកវិទ្យាការកានឡើងតម្លៃគឺជាការកម្រៀមគំហែងដល់ក្រុមហ៊ុនចំពោះការငើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកនៅពេលដែលមានការកានឡើងជំងឺរាតត្បាត COVID-19